បាទ11នាក់របស់វិសាខាងថ្ងៃនេះគឺដាក់មកអស់ហើយបាទជាធម្មតាកីឡាករកូរ៉េបាទតែងតែមាន4រូបជានិច្ចបាទនៅក្នុងបាទការប្រកួតមួយមួយហើយຕົកបាទខ្សែការពារចាងសងយកទៅមើលជម្រើស11នាក់របស់អគ្គស្នងការដ្ឋានកូបាជាតិលេហ៊ីមអ្នកចាំទីសាយពិសិដ្ឋសុប្រវីជ័យចត្រានួនបរិយអូលរវីសុស្គីយុតៈបាទកីឡាករម៉ាជូកេណេបាទអៀងទីនសផលឧត្តមជាមួយនឹងអូឡាពីអូឡាឌីពូដូអាប៊ីដុនមីឆែលបាទគឺជាកីឡាករឆ្នើមបាទនៅក្នុងក្រុមអគ្គស្នងការដ្ឋានកូបាជាតិដែលបានផ្ទេពី Western ភ្នំពេញទៅបាទនេះការប្រកួតម៉ោង 6:00 នាទីនៅស្តាតចាស់ដែលឡាយការប្រកួតរវាងប្រខណ្ឌរីស្វាយរៀងបាទជាមួយនឹងសូទីឡូអង្គរគឺក៏ប៉ុន្តែត្រៀមនឹងដំណើរការដូចគ្នានៅឯកលដ្ឋានស្វាយរៀងដែលមានការផ្សាយផ្ទាល់នៅលើ Channel YouTube ផ្លូវការរបស់គណៈកម្មការប្រកួតបាល់ទាត់ជាតិកម្ពុជាបាទ CNCC បាទចុះលោកអ្នកអាចមានជម្រើសក្នុងការទស្សនា BTV តាមទូទស្សន៍ហើយទូសពគឺបើក YouTube មើលការប្រកួតរបស់ប្រខណ្ឌរីស្វាយរៀងប្រខណ្ឌរីស្វាយរៀងថ្ងៃនេះគឺកីឡាករដែលជាប់ពីនៃគឺបានត្រឡប់មកការចិត្តផ្ដល់ជាការគ្រប់គ្រងនិងជាបាក់កីឡាករទី13បាទបន្ទាប់ពីកីឡាករ12នាក់បាទសម្រាប់កីឡាករបរទេសនៅក្នុងលីកកម្ពុជាគឺអាចចុះឈ្មោះបាន5នាក់ប៉ុន្តែនៅក្នុង5នាក់ហ្នឹងគឺមានជួង5យកមកចុះបាត់ទៅហើយបាទគាត់ឈរនៅកណ្ដាលតែមានឱកាសតែបាទផុតក្បាលគាត់បន្តិចរីយកឈលកាត់ចូលមកល្អណាស់ຕົកបានតិចសិនក្រោះមកវិញតែបុកខ្សែការពារបញ្ជាក់យកបាល់បានបាទហ៊ីមណាស់គាត់ថាឡងមកជើងឡើងលើឡើងអត់ផុតបាទមិញមិញបាទសុភ័យមកកែចេញបាល់មែនតើបាទចេញបាន2នាក់បាទតែទីងទីងខ្លាំងមែនតើបាទទាញគ្នាបញ្ជាក់គ្នាលេងបន្តទៀតគប់បោះមកក្រោយសេហាអូហូយស្លាយមួយកន្លែងនេះបាទរួចទាញទីមិនរំហឹងហ្មងបាទសុភ័យខឹងក៏រុញទៅវិញអត់អីទេឥឡូវបន្តទៀតលើកទៅហើយឱកាសមកក្បាលចូលចូលចូលបានសម្រេចហើយមួយគ្រាប់ពីកៅសុភ័យបាទបានសម្រេចតតបានត្រឹមនាទីទី68អូបាទដូចលេខអាយរបស់គេអញ្ចឹងបាទនាទីទី68នៅក្នុងការសិបចូលទីបាទជំរឿឡើងវិញមកកន្លែងនេះមកពីក្បាលបាទផ្សល់បន្តិចមកលំមមកក្បាលនេះសំកាំងតែរបស់សុខភេងនាទីទី68បាទតាមដឹងចាំគឺនេះជាក្របទី2ដែលគេអាចសិបចូលទីបាននៅក្នុងនាទីទី68នៅក្នុងដល់ការនេះបាទបាទស្រែកប្រាប់កូនក្រុមមិត្តរួមក្រុមអាកជោស្មើគ្នាបាយឡើងតិចបាទតម្លាក់ដល់បាតពេកអាចងាយស្រួលបាទគេដាក់សភាពបាទឥឡូវនេះគឺចូលបាត់ទៅហើយបាទមួយស្មើមើលអត់តាន់បាទអំបញ្ញមិននេះនួនបរិយអូហូយ៉ាងណាចេះបាទលឿនមែនតើបាទមកផ្លេតមួយស្មើបាត់ហើយអូហូយបាទចាំមើលរូបភាពយឺតៗឡើងវិញបាទបញ្ជាក់បាញ់មាននេះនួនបរិយបាទគឺជាអ្នកទាត់នេះបាទ free kick កន្លែងនេះទៅបាទនេះបាទកៅសាលាចាប់ទៅផ្លាត់នៅទៅចូលទីអូយបាទលឿនមែនតែនបាទឥឡូវនេះគឺមួយស្មើបាត់ទៅហើយបាទនាទីទី75បាទល្អមែនតែនសម្រាប់ការទាត់ free kick ពីនួនបរិយទេកន្លែងនេះអត់ផុតពីប្រាសទេបាទបងសាទៀតអត់ផុតដល់ដែរ
បញ្ជូនឡើងខាងលើវិញឱកាសវាបកអត់ 2-0 ដែរបាទលីវើពូលបាទតាំងទី1ឡើយតាំងទី2ហ្នឹងចូលតាំងទី2បាទតាំងទី2បាទវិធីស្ដាយក្រោយណាបាទស្ដាយអាយ៉ាប៊ីវិញអីអំបីមិញកន្លែងនេះបាទទាញរកកន្លែងបញ្ជូនបន្តទៀតកាត់ចូលមកហើយកាត់ចូលមកតានទេពងញាក់មួយទៅមួយមកលើកនៅតែបានអញ្ចឹងអាយ៉ាអាយ៉ាអូកាជួយជួយមកចូលពីតនឹងមួយអបអសាតមកនាទីទី85ដល់តែបានសម្រេចមែនមែនបាទគ្រាប់ទី2របស់វិសាខានៅក្នុងនាទីទី85បាទងុយស្រីនមកឡើងមកឲ្យឆ្មក់ឱកាសល្អតែម្ដងបាទនេះបាទងុយស្រីនឡើងមកឆ្មក់ជួយបានមកម្សាទៅហើយបាទអូហូបាទកន្លែងនេះមកចំសល់បន្តិចបាទកន្លែងនេះសល់បន្តិចមកប៉ះឲ្យល្មមណាប៉ែនស្រួលស្រួលបាទ2ទល់នឹង1បាទណាខំបិទមួយថ្ងៃទៅហើយបាទវគ្គទី1 0ស្មើបាទដឹកអីវគ្គទី2បាទមានក្របនេះបាទតិចសាឡាដាក់ hat trick តែឯងទីទី90បូកបាទនេះបាល់ឯពេលនាទីហើយបាទពេលនាទីបាទមានបាល់ជិះក្របកក់ក្ដៅទេកន្លែងនេះជិះយើងហូរមកបាទទៅមកតិចនេះលូបជើងមកខ្សែពិសិដ្ឋបាទប៉ះជាមួយជិះបាទ2016 2010ពុំមួយកន្លងមកនោះគឺជាតារាវ៉ា top scorer ដែរបានការជំនន់ចាន់វឌ្ឍនាការបាទស្ដាយដែរចុងក្រោយចាញ់វឌ្ឍនាការនេះមកជើងនេះចូលបាទទីទៀតទៅហើយបាទនាំមក3ទៅនឹង1បាទអត់ខ្លួតស្នៀតទេសម្រាប់ឆេវយ៉ាងហូបាទនាំមកទៅលើកេសនការឋានគោបាល់ជាតិដែលជាក្របកក់កដៅរបស់ខ្លួនដែរបាទនេះកន្លែងនេះទស្សនារូបភាពយឺតបាទមកជើងនេះគឺហើល្អមែនតើបាទសុទ្ធច្បាស់បាទខុសពីកាលពេលនាទីកាត់ស្ក្តីលីកបាទ2016បាទជាមួយបឹងកេតបាទកូរ៉េទាំង4សុទ្ធអត់ចូលទាំង4សាឡាកោមួយរូបទៀតដែរបាទសម្រាប់វិសាខាបាទសាឡាកោសំខាន់សំខាន់ដូចចេញសិនដែរបាទជូនត្រៀមចូលនេះគឺម៉ាត់សារ៉ាវីបាទចូលជំនួស90ភេងបាទតីតសមាជិករបស់ភ្នំពេញក្រោនទាំងពីររូបតែម្ដងដែលបានចូលរួមជាមួយនឹងវិសាខាបាទនេះ free kick បាទនេះទី90បូកនេះបាទឆេវយ៉ុងហូឬក៏ផាក់សូឈូលផាក់សូឈូលចូលបាទនេះក្របទី4បាទអ្នកទាយករិចស្គរ3-1ធ្វើគ្រូទាយអត់កើតទេបាទឥឡូវនេះ4-1បាត់ហើយបាទចុងមកនេះបាទវិសាខាបាទធ្វើបានល្អមែនទែនចុងមកបាទបងអឺវណ្ដរាបាទក៏វណ្ដរាគាត់ថា3-1អតីតគ្រូជំនួយនៅវិសាខាដែរបាទទាយ3-1គាត់ថាធ្វើគ្រូទាយកើតគេ3-1ឥឡូវ4-1បាត់ហើយបាទនេះ free kick បាទទទួលបានដែរបាទពីការតរបស់ Park Social បាទនេះបាទផ្លុំកញ្ចែបញ្ចប់ការប្រកួតហើយបាទលទ្ធផលជាផ្លូវការអបអរសាទរ3ពិន្ទុសម្រាប់ក្លឹបបាល់ទាត់វិសាខាដែលបានយកឈ្នះបាទទៅលើកិច្ចស្នងការឋានគោបាល់ជាតិបាទដោយលទ្ធផលដល់លើសលប់បាទគឺ4